អូថ្ងៃនេះគេនិយាយកំណាព្យឲ្យដាក់ប្រធានបទកំណាព្យមួយដែរទៅអគុយតែកំដាបក្របដើមខ្វិតស៊ីផ្លែស្វាយពរនាពីធម្មជាតិទឹកហូរមិនហត់ហត់តែអ្នកហែលទឹកនៅក្រោមស្ពានស្ពាននៅលើទឹកពេលទឹកឡើងទឹកនៅលើស្ពានមានន័យណាស់លោកម្ចាស់យើងអាចដឹកសេះឲ្យទៅផឹកទឹកតែមិនអាចបង្ខំសេះឲ្យទៅស៊ីនំបញ្ចុកបានទេព្រោះសេះវាស៊ីស្បូវអាលោកម្ចាស់ខ្ញុំចង់ដាក់កំណាព្យមួយដែរឡានដឹកអាចផ្ដាច់ជីវិតរុយរុយធំស្អុយស្អុយរុយហាតាមសងសឹកអាលោកម្ចាស់ឥឡូវខ្ញុំដាក់កំណាព្យមួយទៀតឲ្យវែងហ្មងមើលខ្ញុំបានជាស្ទាវអាយុ18ជិះម៉ូតូដប់ស្រីចេញពីសាលាស្រីដប់ខាងក្រោយត្រូវជាសង្សារមុខស្រស់អស្ចារ្យឃើញភ្លាមចង់មើលខ្ញុំជិះឆ្លងថ្នល់ចង្រៃរបល់បុកមួយកុងតឺន័រដៃជើងមិនអីចង្រៃដាច់កតើស្រស់ស្រីល្អអូនយ៉ាងណាទៅសាប់ស្រីគេតមកអូនមិនអីទេផុសកែវមាសមេបងកុំសោកសៅអូនស្រាលជាងបងក្រន់តែបាក់ផ្លូវប្រុសកុំសោកសៅនៅតវិញបានអាពេលប្រុសគេតមកវិញបងសូមអង្វរបើអូនស្មោះសរជួយកត់លេខឡានតកងនឹងមុខមិនអាយុប្រមាណបានជាបើកឡានមកកិនក្បាលបងកំដាពិតជាមានដីមែនបាទអរគុណច្រើននេះអានឹងគាត់នេះក្បាលទេមិនទាន់របៀបសួរបាទរបៀបសួររឿងគេនៅផ្សេងទៀតអានេះគាត់ថាកម្មវិធីមានអ្នកកំណាបមកអញ្ចឹងគាត់ថាដាក់កំណាបពីពីឃ្លាអញ្ចឹងបាទអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នារីករាយជាមួយខ្ញុំបាទតាមរយៈអ៊ូខុងមានរឿងនៅឋានលើម្ដងទៀតហើយបាទថ្វាយបង្គំព្រះអិនបើព្រះអិនមិនដោះស្រាយឲ្យទូបង្គំនេះទូបង្គំមិនសុខចិត្តជាដាច់ខាតជឿទេវតាទាំងអស់គ្នាមានរឿងអីទៅបាទជាងប៊ូបៅយ៉ាងនេះថ្វាយបង្គំព្រះអិនអាស្វាចង្រៃនោះវាបានលួចយកថ្នាំរាករបស់ទូបង្គំដែលស្កល់80000ឆ្នាំហើយហើយថែមទាំងលួចយកផ្លែសេដារបស់ព្រះបែទៅឲ្យកូនចៅវានៅភ្នំហួរគួស៊ីទៀតផងយើមានបញ្ហាជើងផងឯងចំណែកទូបង្គំវិញគ្រាន់តែជេរម៉ែវាពីប្រមាថសោះវាចាប់ឆ្កែសាកសិទ្ធរបស់ទូបង្គំទៅស្ងោស៊ីបាត់អីលោកជាតាមុខដូចជាប្រហែលប្រហែលអស់ទូបង្គំឈ្មោះយ៉ាងជៀនហៅភ្នែក3ហើយលោកមានរឿងអីយើអាស្វានឹងពិតជាសាហាវមែនសេដាឆាប់ទៅអុសក្បាលស្វាចង្រៃនោះឡើងមកឋានលើភ្លាមដើម្បីកាត់ទោសអូមិនជាប្រដិតតែសុំឲ្យថួយថ្លៃបន្ទោដុំមកនេះយកទៅវគ្គហ្នឹងគេទៅដល់ភ្នំហូគួរទៅដល់សិនុខងព្រោះលេង Facebook អើស្វាចង្រៃឯងមានដឹកទេឯងបាត់ធ្វើឲ្យទេវតាទាំងឡាយមូបើក្តៅក្រហាយឥឡូវនេះឯងឆាប់ឡើងទៅឋានលើភ្លាមបើមិនចឹងទេព្រះអិនប្រកាសជាដឹកនាំកងទ័ពមេឃាមកកំចាត់ឯងនៅភ្នំហួរគួរហើយយើងហ្នឹងហើយយើងប្លុក Facebook សិនយើងទៅតាមក្រៅថ្វាយបង្គំព្រះអិនអាស្វាចង្រៃនេះមកដល់ហើយសេដុខុកបិចបាតឯងលួចយកផ្លែសេដារបស់ហាត់ឌីជូបជូបយើងទូបង្គំមិនចង់លួចនោះទេទូបង្គំបានសុំស្រួលបួលតែដោយសារតែប្រម៉ែនោះចិត្តចង្រៃពេកមិនព្រមឲ្យទូបង្គំសោះទូបង្គំគិតថាយកផ្លែសេដានឹងពីបេក្របដើម្បីទៅធ្វើជាពូជដាំនៅភ្នំហូគួរដើម្បីឲ្យកូនចៅដូច្នេះហើយក៏សម្រេចចិត្តលួចទៅអើយឯងបាច់និយាយទេតែបែឯងយើងនេះដាស់គាត់តែយើងខ្ចីលុយ70រៀលដូរអេក្រង់ទូរស័ព្ទក៏មិនឲ្យយើងដែរថ្ងៃមុនគាត់តែយើងចូលការ៉ាអូខេមកយប់សោះបើវិញបិទទ្វារដណ្ដាក់លីងសៀវយើងដេកទៅក្រៅយើងបានយកសពបឺតបត់ជាមួយលេឌីកាកាតែមានណាពេលដល់បើកភ្នែកឆ្កែអាយ៉ាជៀនកំពុងតែបឺតបត់ឲ្យទាត់បីជើងប៉ើងទៅដល់ទើងបេស្រីទៅសូមអើគេនិយាយចឹងហើយបិចបានឯងសម្រាប់ឆ្កែអាយ៉ាជៀនឆ្កែអាយ៉ាជៀនបានធ្វើខុសច្បាប់ឋានលើខ្លួនជាឆ្កែទេវតាតែមានស្នេហាជាមួយឆ្កែឋានកណ្ដាលបណ្ដាលមានកូនដូច្នេះហើយទូបង្គំក៏សម្រេចចិត្តកាត់ទោសវាឆាខ្ញីដើម្បីបំមានដល់ឆ្កែទាំងឡាយដែលនៅលើឋានលើនេះឲ្យដឹងកុំឲ្យល្មើសច្បាប់តទៅទៀតឃើញទេទេវតាទាំងអស់គ្នាសិនអូខុងក៏មានហេតុផលរបស់គេត្រឡប់ទៅដំណាក់រៀងរៀងខ្លួនទៅដល់ពេលគេទៅអស់នៅសល់2នាក់បាទអេសិនអូខុងម្ដេះប្រាំមានតែទៅនិយាយថាសាច់ឆ្កែអាយ៉ាជាតិស៊ីអស់នៅនៅទេប្រាំនៅពាក់កណាទៀតអើកបត់ចឹងយកនឹងឲ្យទៅដែរបាទជំរាបសួរតារ៉ូមានបុកពូបបបអីទេខ្លាចមានកលនអ្នកណាគេចូលមកផ្ដួលមកអត់ទាន់ឃើញណាគេមកចឹងអត់ធ្វើភ័យបងអត់ធ្វើភ័យទេអីនៅមានបេក្ខជនកំងជួគ្នាក្រោយខ្ញុំភ័យកាថ្ងៃខែទីអាទិត្យទី12ខ្លាចតែមក100នាក់ជាងអាទិត្យទី11បានគេមកគេមិនមកដល់ចុងផ្ដាច់ព្រាត់អញ្ចឹងទុកឲ្យទុកឲ្យតារ៉ូមានន័យថាទុកឲ្យតារ៉ូសំលុយឲ្យអញ្ចឹងបាទព្រោះឥឡូវទឹកប្រាក់ជាកើនឡើងពីមួយសប្តាហ៍ទៅសប្តាហ៍ហើយបើសិនជាបេក្ខជនដែលមានសុវត្ថិភាពនៅអង្គុយមើលតារ៉ូគេអួតអាងនៅលើឆាកកម្មវិធីពេញចិត្តវាអត់ថ្ងៃអាទិត្យទៀតគឺថាសុខស្ដាយមែនទេហើយសម្រាប់សាច់រឿងរាល់ដងនោះតើតារ៉ូមានកំណត់ពីណាមកដែរការស្រាវជ្រាវមើលទៅតាមរឿងផ្សេងផ្សេងរឿងបរទេសឬក៏យ៉ាងម៉េចមានសម័យមានបុរាណបាទជួនកាលយើងមើលរឿងគេដើមអញ្ចឹងហើយយើងរកកលៃប្រូកលៃតាមពិតសាច់រឿងគេផ្សេងតែយើងគាត់ណាយកមកឈុតអាហ្នឹងហើយយើងយកមកកលៃតិចតិចអញ្ចឹងហ្មងចាកលៃហ្នឹងគ្រឿងអលង្ការពាក់ទៅស្លេកអូនចាកលៃបាទ ព្រះបងព្រះព្រះ នេះព្រះមែនតើណា ខុសគ្នាណាពៅ ព្រះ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  បាទ ឥឡូវដូរគ្នាដូរអត់ សាក់សិតគូសួងកុំឲ្យមានអ្នកគេមកផ្ដួល ចាអូយចានេះខ្ញុំមិនអាចដូរបានទេព្រោះគ្រឿងអលង្ការនេះខ្ញុំសិតតែរបស់ចាអូយថ្លៃថ្លៃ ថ្លៃថ្លៃណាថ្លៃថ្លៃណាប៉ុន្តែសូមឆ្ងល់ថាអ្នកបងប៉ែនរនចិញ្ចៀនពាក់នៅចុងនេះពាក់អត់ចូលផងនេះឲ្យពាក់ដើម្បីអីចាចិញ្ចៀននេះគឺចិញ្ចៀនគេម្ដាយនាងខ្ញុំចាគឺថាគាត់បន្សល់ទុកឲ្យនាងខ្ញុំចានេះខ្ញុំពាក់អត់ចូលខ្ជិលយកទៅបរិខ្លាចជាងលួចមាសចាដល់ពេលនេះខ្ញុំសូមចិត្តពាក់កូនដៃទៅចាមួយយ៉ាងដែរហេតុផលចាបាទអញ្ចឹងរឿងបាយមែននេះគឺធ្វើឲ្យអ្នកទស្សនារបស់យើងទៅនៅទីនេះនៅគេអដ្ឋានហ្នឹងគឺសោយសប្បាយមែនទែនដោយសារតែហេតុរ៉ូមានសមត្ថភាពពិសេសប៉ុន្តែនេះយើងយកតែរឿងតិនហ្វីណានៅមានស្អីស្អីច្រើនទៀតបើសិនជាហេតុរ៉ូមានសមត្ថភាពគឺថាយើងនឹងបង្ហាញនៅសប្តាហ៍ក្រោយៗទៀតប៉ុន្តែឥឡូវហ្នឹងរត់តែអ្នកចេះតិនហ្វីហ្នឹងមកវាមិនទាន់ឃើញចាមែនទេជួនកាលគេអាចលាក់មុខសិនគេអត់ទាន់សម្រាប់ចិត្តថាមានសេចក្តីក្លាហានគ្រប់គ្រាន់ណាព្រោះធម្មតាបែកកជនដែលប្រកួតប្រជែងក៏តែងមានអារម្មណ៍ភ័យគ្នាទៅវិញទៅមកខ្លាចណាដល់ចឹងគាត់អាចលាក់ខ្លួនសិនតែកុំទាន់បានចិត្តណាបាទអត់ទាន់បានចិត្តប៉ុន្តែហេតុរ៉ូបើតាមខ្ញុំសួរមិញមិនត្រឹមតែចេះខាងកំណាពេលចេះច្រៀងចេះអីទៀតចាចេះច្រៀងហ៎ច្រៀងច្រៀងអត់សូវចេះហ្មងច្រៀងហៅក្បាលទីមើលអត់ច្រៀងបែបជាតិនហ្វីវិញប៉ុន្តែបងតារ៉ូស្មូតព្រោះណាស្មូតព្រោះស្មូតព្រោះចង់ឲ្យព្រំជើងក្រែបន្តិចឯងបងណាបាទព្រំជើងក្រែពួកឯងអ្នកស្រីប៉ែនរ៉នសុំដល់មួយវគ្គមុនយូរហើយអ្នកស្រីប៉ែនរ៉នយូរហើយព្រំជើងក្រែអើលោកយាយលោកតាទាំងអស់គ្នាសម្រួលអេរិយាបថដើម្បីស្ដាប់ព្រះសង្ឃនឹងទ្រង់សម្ដែងធម៌ទេសនាយាយអាវក្រហមមកចូលមកគៀកគៀកតិចមើលអើយដល់ក្មួយអ្នកស្មូតណាអូខ្ញុំមិននៅណែអ៊ំអើចូលមកក្មួយអើសូមអនុមោទនាសាធុឧទ្ទិសកុសលជូនដល់យាយកដាលបតីព្រំអូនបងគុំអរតនីសំដាច់ព្រះភង្គវីដោយគាថាយ៉ាងនេះឯងបានខ្ញុំប៉ុណ្ណាទេបើតាមស្ដាប់បាត់ហ្នឹងហើយខ្ញុំលែងចង់បានអា1200ហ្នឹងអត់ទេបងគឺខ្លាចខ្លាចនេះលែងចង់បានអ្វីៗទាំងបាទសូមអភ័យទោសចំពោះពុកម៉ែយាយតាទាំងអស់ដែលគាត់គោរពអត់អីទេល្អគាត់នេះជឹកចង់បញ្ចេញទេបាទមិនមែនយកមកលេងសើចទេបាទបាទអរគុណណាស់ល្អមែនទេចាអរគុណដល់តារ៉ូណាចាដែលបានចំណាយពេលវេលាជាពិសេសបង្ហាញសមត្ថភាពជាពិសេសអ្វីដែលជានោះទៅទៀតនោះគឺតែងតែផ្ដល់នៅស្នាមញញឹមភាពសើចសប្បាយកាកក្អាយជូនទៅដល់លោកសេនេះមិនត្រឹមតែទស្សនិកជនឬក៏ទូរទស្សនិកជនដែលជាអ្នកតាមដានទស្សនាសូម្បីតែគណៈកម្មការក៏សើចរីកមាត់សូម្បីតែពិធីករពិធីការនេះក៏សើចរីកមាត់ដែរបាទតែកុំភ្លេចអ្នកដែលមានសមត្ថភាពគឺថាតាក់ទងមក My TV របស់យើងដែលមានលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍ស្រាប់ចាកុំភ្លេចនៅក្នុងវគ្គនេះគឺហើយតារ៉ូបានបញ្ចេញសមត្ថភាពទៀតហើយសង្ឃឹមថាសប្តាហ៍ក្រោយៗអ្នកខ្លាំងក៏ដោយមិនខ្លាំងក៏ដោយអ្នកណាក៏ដោយបើសិនជាចង់ចូលរួមមកគឺយើងត្រូវតែបើកសិទ្ធិឲ្យគេចូលរួមផងបាទហ្នឹងហើយអត់ខ្លាចទេខ្លាចដែរបងប៉ុន្តែបើថាបើធ្វើពាក្យសម្ដីអត់អីទេចាញ់ឈ្នះរឿងរឿងសមត្ថភាពយើងមិនជាព្រមលិខិតទេហ៎បាទតែសំខាន់ឡើយមិនកុំឲ្យមកផ្ដួលនៅក្រៅវិញនៅក្រៅវិញកើតទេហើយចូលទៅទីហោបងរត់ស្អាតជាងគាត់ចង់ផ្ដួលយើងផ្ដួលទេខ្ញុំនៅក្មេងណាបងធ្វើចឹងមើលនាំក្មេងខូចបងមិនផ្ដួលប្អូនទេប្អូនអត់ត្រូវអាយុគ្នាទេចាចាអរគុណច្រើនទស្សនិកជននៅក្នុងវគ្គនេះយើងសប្បាយរីករាយប៉ុណ្ណេះវគ្គក្រោយជួបជាមួយនឹងតារាកិត្តិយសបកស្រាយបទចម្រៀងអនុញ្ញាតសំណាក់ពិសិន